ខ្លាំងប៉ុណ្ណានេះបតែនេះទឹកហ្នឹងពុះក្បាលហ្នឹង នឹងវាត្រូវវាប៉ុណ្ណឹងត្រូវទឹកពុះក្បាលហ្នឹងឯងបាទហ្នឹងបានត្រូវឃើញទេឃើញទេលុយទេបងលុយទេ